ចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នានេះគឺជាវីដេអូអំពីពិធីបុណ្យឆ្លងខ្លោងទ្វារដែលមានរចនាបថប្រាសាទអង្គរដែលនៅក្នុងវីដេអូនេះផងដែរគឺមានញាតិញោមប្រជាពុទ្ធបរិស័ទក៏បានចូលរួមយ៉ាងសស្រាក់សស្រាំហើយក៏មានសម្ដែងនៅរបាំប្រពៃណីនៅក្នុងពិធីបុណ្យឆ្លងខ្លោងទ្វារនេះផងដែរតាមដានទស្សនានៅវីដេអូនៃការឆ្លងខ្លោងទ្វារថ្ងៃនេះក៏បុណ្យឆ្លងខ្លោងទ្វារថ្ងៃនេះគឺកំពុងតែរាប់នៅរបាំនៅក្រោមអាកាសធាតុមិនត្រជាក់ក៏មិនក្តៅមានភ្លៀងរលឹមស្រិចធ្លាក់មកពីលើផងធ្វើឲ្យចិត្តសទ្ធារបស់ញាតិញោមនឹងកាន់តែត្រជាក់ទៅតាមទឹកភ្លៀងមួយដំណក់នឹងផងដែរនៅក្នុងកម្មវិធីនេះផងដែរគឺមានពិធីជាច្រើនដូចជាសូត្រលើកបទទង់ពុទ្ធសាសនាពិធីបង្ហោះនៅប៉េប៉ោងដើម្បីអបអរនៅបុណ្យឆ្លងខ្លោងទ្វារនេះហើយជាចុងក្រោយហ្នឹងគឺកម្មវិធីកាត់នៅខ្សែបូនិងព្រះសង្ឃជាយន្តោឲ្យពរឲ្យជ័យគឺជាកិច្ចបង្ហាញបុណ្យក្នុងកម្មវិធីបុណ្យឆ្លងខ្លោងទ្វារ